បាទអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានរាល់ការ live review ផ្សព្វផ្សាយលក់ឡានពីខ្ញុំបាទក្រុម007ទាំងលក់ឡានតម្លៃទាបក្រោមទីផ្សារបាទសម្រាប់ថ្ងៃនេះដែរខ្ញុំនឹងធ្វើការ live ឡានមួយគ្រឿងដែលខ្ញុំទើបតែកាត់ចូល stock ថ្មីបាទជាប្រភេទឡានថ្មីបាទប្រភេទ Vitz ពុកម៉ែបងប្អូន Toyota Vitz 09បាទពុកម៉ែបងប្អូនសកាម៉ៃបាទផែនឡានសនំមេឡានបាទធានាជូនពុកម៉ែបងប្អូនទើបតែចូល stock ស្លាកលេខខ្ពស់ BR បាទលានឡានមានការលេងតបតែងបងប្អូនដូចជាជាគៀងគុជបាទកម្រាលជើងកម្រាលតាបឡូបាទ VIP បងប្អូនបាទកង់ថ្មី5គ្រាប់បងប្អូនយកទៅបាទចាក់តែសាំងជីទេបាទហើយក្រៅយើងខ្ញុំក៏មានសេវាកម្មបងរំលោះសុទ្ធ100%បាទសម្រាប់ពុកម៉ែបងប្អូនចង់បានឡានស្អាតយកទៅប្រើប្រាស់បាទយកទៅចាក់តែសាំងបងប្អូនអាចមកមើលនៅទីតាំងក្រាស់យើងខ្ញុំបាទបានបាទធានាជូនបាទសាច់ដែកអត់ពុកអត់ច្រេះឡានអត់បុកអត់ប៉ះបាទហ្នឹងហើយអែមបាទ ឥឡូវបងប្អូនមើលសម្រស់វាមកជុំជាមួយខ្ញុំបាទទាំងអស់គ្នាដូចទៅទៅបាទឡានលេងឲ្យ7បាទបងប្អូនបាទក្រោមបាទហ្នឹងហើយគៀមគុជអីហ្នឹងបាទមកអែមបាទឯកសារគ្រប់ម្ចាស់ដើមកង់ថ្មី5គ្រាប់បាទកង់បាទហ្នឹងហើយត្រឡោកសញ្ញោបដិញជាប្រភេទឡាន Smart Key ស៊ីនបងប្អូនបាទ Smart Key ស៊ីនបាទហ្នឹងហើយបាទកញ្ចក់ក្តោបបាទកម្រាលជើង VIP បាទបាទបងប្អូនមើលបាទផ្នែកខាងក្នុងរបស់វាបាទសើមចកោតបាទស្បែកពូកអីអត់ធ្លេទូអត់ធ្លុះបងប្អូនផ្សិនប្រអប់លេខអីអែមបាទបាទការស៊ីសាំងរបស់វាគឺ100គីឡូស៊ីទៅ4លីត្រទៅ4លីត្រកន្លះទេបងប្អូនបាទប៊ីស្តុង3បាទម៉ាស៊ីន1.2បាទស្មើនឹងម៉ាស៊ីនម៉ូនីដែរបាទគ្រឿងបន្លាស់វាក៏សវោបងប្អូនបាទស្រួលដោះស្រួលដូរបាទជាងចេះប្រើចេះធ្វើបងប្អូនបាទតាមបណ្ដាខេត្ត25ខេត្តក្រុងបាទអត់អត់ខ្វះទេ បាទអត់ពិបាកធ្វើអត់ពិបាកជួសជុលហើយក៏គ្រឿងបន្លាស់វាធូរបាទនឹងដូចប្រភេទឡានអាឡម៉ង់ Mercedes ឬក៏ BMW ទេបាទហ្នឹងជាប្រភេទឡានជប៉ុនបាទប្រភេទឡាន Toyota បាទសាច់ដែកនេះស្អាតខ្ចីអត់ពុកបាទក្លុកពលាតសាច់ដែកកាយ៉ាវធ្នេធ្នឹមឆ្វេងស្ដាំបាទបាទហើយរដូវកាលបុណ្យចូលឆ្នាំខ្មែរបងប្អូនបាទខាងមុខនេះនៅសល់តែកន្លះខែជាងទៀតទេបាទបងប្អូនបាទដល់រដូវបុណ្យចូលឆ្នាំខ្មែរហើយបាទបងប្អូនអាចយកទៅជិះបាទលក្ខណៈគ្រួសារបាទហ្នឹងហើយដឹកកូនដឹកចៅបាទទៅរៀនទៅសូត្របាទរូបរាងតូចច្រឡឹងស្រួលចតស្រួលទុកស្រួលដាក់បាទហ្នឹងហើយជាប្រភេទឡានសំណុំបាទបងប្អូនបាទធានាជូនបាទឃ្លាំងយើងខ្ញុំបាទដូចនឹងសាឡាយអញ្ចឹងបាទមានរំលោះបាទសុទ្ធបាទឯកសារងាយងាយការប្រាក់ទៀបបាទភ្ជាប់ដោយសភៅគ្រួសារតញ្ញាណបានបងប្អូនបាទ2ទៅ3ថ្ងៃអាចដកឡានយកទៅប្រើប្រាស់បានបាទចង់ចូលរួមបាទខ្លះក៏បាន10ទៅ15%បាទឬក៏ចង់រំលោះសុទ្ធ100%បងប្អូនបាទមានតាមតម្រូវការបងប្អូនចង់បានបាទបាទធ្នេធ្នឹមកាយ៉ាវបាទម៉ាស៊ីនស្កាត់ម៉ាស៊ីនស្ងួតម៉ាស៊ីនប្រអប់លេខអែមអត់ហុយអត់ហើយអត់បាទពុកអត់ច្រេះបាទបាទទឹមតែកាត់ចូលស្តុកថ្មីថ្ងៃនេះបាទក្តៅក្តៅបាទថ្ងៃអាទិត្យបងប្អូនបាទហ្នឹងហើយធ្វើការ live បងប្អូនមើលមកជុំសិនបាទទីទៀតនឹងសម្អាតបាទបាញ់ទឹកបាទលើម៉ាស៊ីននឹងបាទហ្នឹងហើយអត់មានប្រព័ន្ធភ្លើងឆ្លងញ៉ៃញ៉ៃដោយប្រភេទ Kia Morning Kia Visto ទេបាទជាប្រភេទ Vitz នេះអត់មានដងកោអត់មានប្រព័ន្ធភ្លើងឆ្លងទេហើយយើងអាចបាញ់ទឹកសម្អាតលើនឹងបានបងប្អូនបាទក្នុងប្លុកម៉ាស៊ីនហ្នឹងបាទហ្នឹងហើយបាញ់ទឹកសាប៊ូបាញ់អីបានមកអែមអត់ងាកអត់ញ័រទេជន់បាន130 140ដែរបងប្អូនបាទហ្នឹងហើយទូចមៀតទេបាទប៉ុន្តែបាទជិះបានតាមស្ថានភាពផ្លូវបាទមកអែមបាទហ្នឹងហើយសំខាន់គឺស៊ីសាំងតិចពុនឆ្នាំទៀបមួយឆ្នាំ20ដុល្លារបាទពុនឆ្នាំវាបាទ20ដុល្លារបាទស៊ីសាំង4លីត្រទៅ4លីត្រកន្លះបាទបានឡានលេងហើយស្អាតទាំងអស់បាទទាំងយ៉ាន់បាទថ្មីកង់បាទទាំងចង្គៀងគុជ7ក្រមកាងបាទបងប្អូនបាទកម្រាលតាបឡូកម្រាលជើង VIP បាទមកខ្ចីឲ្យទឹកឆ្នាំធានាជូនស៊ីនមួយជុំឲ្យបងប្អូនបាទហ្នឹងហើយបងប្អូនចង់បានប្រភេទឡានបាទ Toyota Vitz បាទប្រភេទឡានបាទ Lexus បាទ470បាទបងប្អូនអាចមកមើលបានបាទជាផែនឡានសំណុំសំណុំមេមេឡានទំចូលស្តុកបាទមានហ្គាសសាំងក៏មានសាំងសុទ្ធក៏មានបាទហើយក៏បាទហ្នឹងហើយអត់ពិបាកបងប្អូនបាទ ដើររុករកអីទេបាទចំណាយពេលមើលការ live របស់ខ្ញុំបាទហ្នឹងហើយមើលត្រួសត្រួសសិនទៅហើយក៏ follow page, like, share បាទជួយម្នាក់មួយផងបងប្អូនបាទបាទអរគុណច្រើនបងប្អូនជម្រាបលា។